គឺជាវីដេអូ highlight ទាំងស្រុងមកនៃការប្រកួតរវាងវិសាខានិង ISI ដង្កោសែនជ័យយើងឃើញថាថ្ងៃនេះគឺមាន3គ្រាប់កើតឡើងនៅក្នុងការប្រកួតវគ្គជើងទី1នៃការប្រកួតពានរង្វាន់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបាទជើងទី1ដែលធ្វើឡើងនៅកីឡាដ្ឋានវិសាខាឱកាសដំបូងទៅកន្លែងនេះរបស់លូកាឌីអាកឹបកឹបហើយក៏កាត់បាល់ចូលខាងក្នុងឃ្លៀបផ្ដាច់ចេញទៅខាងក្រៅវិភោគសៀលេង ឱកាសទៅកន្លែងនេះពីការលើកចូលមកខាងក្នុងហើយក៏ដកទ្រូងមកពី50នេះតតឆ្វេងក៏ហើរំលងរបស់ទីកន្លែងនេះទៅលឿនលឿនពីរ៉ូទ្រីហ្គេហើយក៏បញ្ជូនមកដល់បាទសំអល់ទីណាទីណាកាត់បាល់ចូលមកខាងក្នុងតតស្ដាំមិនចំទីបាទពីរ៉ូទ្រីហ្គេកន្លែងនេះហើយក្របបាល់កាត់ឡើង បាទពីការតតឆ្វេងរបស់ចាហ្គូដេនស្គីបាទយើងមើលកន្លែងនេះ អឺហឺចា Golden Ski បាទតតជើងឆ្វេងចូលប្រឡោះជើងបាញ់ល្អបាទកន្លែងនេះឱកាសនៃការតតឆ្វេងរបស់សំអល់ទីណាក៏ជះបានបាទពីកៅសុកសេឡាលើកចូលមកខាងក្នុងកន្លែងនេះក៏តែតមួយក្បាលពី50ណេតហើរំលងរបស់ទីឱកាសទៅកន្លែងនេះបាទពីផាកចុងប៊ីនតតស្ដាំក៏ជាប់ដៃអ្នកចាំទីលីកាកដាផងដែរឱកាសក្របបាល់ទី2គឺចុងវគ្គទី1ទៅហើយបាទកន្លែងនេះown goal បាទ own goal អនដាសនុសកេពីការកាត់បាល់របស់លូកាឌីអាបាទបញ្ចូលទីបាញ់ល្អបាទ2-0កន្លែងនេះការលើកបាល់ចូលមកខាងក្នុងតែពីឡាស៊ីនដៃគីទេបាទស្រាលស្រាលជួយបានពីអ្នកចាំទីឱកាសទៅកន្លែងនេះការតត់ឆ្វេងប្លុកបានវិស័យការពារតត់ស្ដាំក៏មិនចំក៏ដៅកន្លែងនេះការលេងបាល់លឿនលឿនបាទពីវិសាខាសិនកដាបញ្ជូនចំមកលេងតារាទៅតែផ្លាស់ប្ដូរចូលហើយក៏តត់ឆ្វេងបំប៉ោងសំណាញ់ទីបានល្អមែនទែនកន្លែងនេះអឺស្អាតណាស់បាទលេងតារាតត់ច្បាស់ឆ្វេងរបស់គេនេះបំប៉ោងសំណាញ់ទីតែម្ដង បាទគឺ3-0ឱកាសទៅកន្លែងនេះរបស់ ISI ដង្កោសែនជ័យបាទការកាត់បាល់មកក៏ជួយបានពីសេឡាហើយក៏បាទជួយម្ដងទៀតបាទពីខ្សែការពារកន្លែងនេះវានឹងមានក្របបាល់ទី4កាត់ឡើងផាងចុងប៊ិនហ្វាំងបានល្អហ្វាំងហើយក៏ទាញទាញហើយក៏ទាត់ឆ្វេងជួយបានបាទពីអ្នកចាំទីបាទគឺបាលីកកដា ឱកាសតបពីចម្ងាយពីយ៉ាំម៉ាត់នេះក៏តើពីរតនាបាទក៏ចេញទៅខាងក្រៅឱកាសទៅកន្លែងនេះបាទពីសិនកកដាបាទកកដាក៏កាត់បាល់ចូលមកខាងក្នុងក៏តែពីខាងគ្រាយាក៏ជះបានចេញទៅខាងក្រៅម្ដងទៀតបាទកន្លែងនេះការទាត់ពីបាទផាកចុងប៊ិនក៏ប៉ះនឹងខ្សែការពារចេញទៅខាងក្រៅដូចគ្នាកន្លែងនេះហើយបាទ ចុងម៉ោងឡុងដាវីតវានឹងមានក្របបាល់កាត់ឡើងទៅហើយបណ្ដាសុទ្ធហើរំលងរបស់ទីលោកជីសាម៉ាឌីក៏ផ្លុំបញ្ចែបញ្ចប់ការប្រកួតទាំងស្រុងតែម្ដង។